ណែយាយវាហើយថ្ងៃនឹងស្លោស្អីឆាតកូនតាវាហាឆាតកូនទៀតអោះយាយវាអាតាំងពីខ្ញុំយកគ្នាជាមួយយាយឯងមកហាជាង60ឆ្នាំហើយថ្ងៃណាក៏ឆាតកូនដែរខ្ញុំនឹងចង់លើសជាតិដែកឯនេះអាធ្វើម៉េចបើខ្ញុំចេះឆាតាមមុខនឹងធំទៅតាវាអើយអាតាវាហូចយាយអញ្ចឹងស្អែកថ្ងៃសើឬក៏មែនទេតាវាអេអកដាបាទណាវាហើយមកឆៃនឹងមកគូមកគូឆៃហើយស្មានតែឯងមិនដឹងហើយមកឆៃសានអកដាខ្ញុំគ្មានចេតនាទេខួរក្បាលខ្ញុំមិនមែនអ្នកវិជ្ជាទេតែនេះផ្នែកនេះវាអូតូហ្មងអញ្ចឹងអូអើយយាយមកគូនឹងហើយលើកទៅមើលស្អីស្អាតមកងើមកទៅផ្ទះយាយខ្ចាស់ស្អីស្អាតឲ្យមើលឲ្យមើលយាយខ្ចាស់ឯងអូយធុញណាស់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 ធុញអូយប្តីគេស្ងាត់ស្ងាត់ទីនេះទីបាច់ឲ្យប្រព័ន្ធប្តីខ្ញុំស្ងាត់ស្ងាត់កាត់អេតអីមកខ្ញុំអត់ប្តីអ្នកមានណាមិនពិបាកវេទនាអញ្ចឹងទេមកប្តីអ្នកក្រចុកបាក់ស្អីក៏មិនបានតែធ្វើមិនទៅណោះបាក់មកប្តីអ្នកមានអេតែបើយើងមានប្តីហើយហ្នឹងមានបណ្ដាគេមកយកយើងទៀតអូចាំបើខ្ញុំមិនម៉ាយតែខ្លួននេះស្អាតនោះប្រកាសជំនាញគេយកខ្ញុំហើយតែបើទៅសុំលេងលះអកញ្ចាស់នោះហ่าប្រកាសជិះវាមិនព្រមទេអូមានតែសម្លេះវាចោលលីហើយប្អីអ្នកក្រស៊ីយូស៊ូនប្អីអ្នកមានអូទ្រៃនឹងមកវាអូខ្ញុំកំពុងតែច្បាក់ជើងឯងហ្នឹងណាហើយមិនបានឯងដេកក្បាលម្នឹងវិញក្រែងហក់ដងឯងដេកក្បាលខាងនេះតែអូថ្ងៃនេះហើយវាចេះតែអាសាបអសល់ដេកមិនលក់អញ្ចឹងក៏ដូរក្បាលត្នេកទៅម៉ែវាពិតជាស្រឡាញ់ប្តីមែនចេះច្បាក់ជើងច្បាក់អីអីប្តីណានេះចាអូយមកដល់សុកស្រែយ៉ាងស្រស់ស្អាតណាកាភៈអើយមែនតាលោកស្រែត្មងណានៅទីក្រុងខ្យល់កាមិនបរិសុទ្ធអញ្ចឹងសោះចាំមើលពេលយើងសងធនីគីអស់ហើយយើងផ្សេងថែមទៀតហ្មងស្មាតតែគេសងលុយធនីគីអស់ហើយមិននៅសុកស្រែនេះណាសុកអស់ហើយផ្សេងថែមអូយអូណាក្រីនិយាយចឹងមានសុខសែមអីនេះអងអូយមិនទាន់មានទេចុះវាអូមានហើយដូចតែគ្នាហ្នឹងមិនអត់មានអ្នកយកមែនអត់ទេព្រោះខ្វែងសង្ហាសង្ហាឆាប់មិនញ៉ៃមកកកោកោមែនមិនបានយកហើយនិយាយទៅយកអត់មានអារម្មណ៍ជាមួយព្រោះខ្មែងទេស្វែងទៅផោចាំងដូចយើងដែរយើងហ่าស្រឡាញ់ហឺទៅផោចាស់ចាស់បើបានប្តីគេទៀតហ่าដល់តែឆ្ងាញ់អូយកចាស់អញមើលស្រីស្អាតតិចតួចមិនបានទេជំងឺហែហ្នឹងអញលួចយកទៅដុតចោលមើលផ្កាយប្រច័នហើយផ្កាយព្រើមួយថ្ងៃព្រើចង់1000ត្រឡប់ទិញនឹងទិញនោះទិញចេះចប់ចេះហើយសោះប្រចាចាំកាទៀតញ៉ៃឆ្ងាញ់ម៉ែលោកអីលោកខោដកមួយពី3នេះសំខាន់ណាស់រូបរាងគេនឹងខ្ជូតហ្មងណា
មកក្របអាម៉ាត់មកក្របអាម៉ាត់ញ៉ាំមិនចេះធុញសាអូអ្នកម៉ៃហាកំពុងតែញ៉ាំអីនឹងអត់ចិបចប់ចិបចប់មើលទៅដូចតែនៅឆ្ងាញ់ដល់ហើយនេះចាកំពុងតែញ៉ាំហតដក1 3នេះហាហតដក1 2 3ហើយឆ្ងាញ់អត់ឆ្ងាញ់ឆ្ងាញ់ខ្លាំងណាស់នេះមកចាំប្រព្រឹកសិនមកចាឆ្ងាញ់ម្ល៉េះហើយហតដក1 2 3នឹងមានប្រមាណរសជាតិនេះមានពីររសជាតិនេះគឺរសជាតិហឹរនិងរសជាតិផ្អែមហឹរអូឆ្ងាញ់អីក៏ឆ្ងាញ់យ៉ាងនេះបាទអ្នកឯងចុះចិត្តអញ្ចឹងហ៎នេះយកឲ្យប្តីអ្នកញ៉ាំដែរអូយកុំនិយាយរឿងប្តីខ្ញុំលើនេះមិនអញ្ចឹងនេះខ្ញុំធុញថប់នឹងប្តីខ្ញុំណាស់ខ្ញុំចောက်មកប្តីអ្នកមានហើយអញ្ចឹងអ្នកឯងផងធ្វើម៉េចមិនធ្វើម៉េចគឺសម្លេះប្តីខ្ញុំចោលនឹងអីពេលដល់ខ្ញុំខ្លាចជាមេម៉ាយខ្ញុំនឹងតែងខ្លួនឲ្យស្អាតមកប្តីអ្នកមានត្មងបាទអញ្ចឹងអ្នកឯងប្រឹងដាក់ថ្នាំពុលប្តីអ្នកឯងអូអូហេតុអីហេតុអីក៏ខ្ញុំគិតមិនឃើញអញ្ចឹងអកូននេះនេះមានមនុស្សអញ្ចឹងទៀតហេតុតែចង់មកប្តីអ្នកមានអត់គិតពីប្តីបច្ចុប្បន្នសោះហើយមិនខ្វល់ទេញ៉ាំហតដក1 2 3វិញឆ្ងាញ់ហ្មងអាយ៉ាបាទដែរវាក្តៅអត់ក្តៅតើបើក្តៅអញ្ចឹងចាំមកអង្គុយមកលប់សិនមកញ៉ាំទឹកសិននេះតាំងរបស់ឯងនេះរបស់ខ្ញុំអូណាគេខំមកហ្នឹងខ្ញុំទៅលើកទូរស័ព្ទសិនណាយីប៉ាក់ចាស់បើគ្មានយីប៉ាក់ចាស់ឯងប្រហែលជាខ្ញុំបានប្រពន្ធក្មេងនេះដាក់ឆ្នាំពួរយីប៉ាក់ចាស់ឯងងាប់សិនសំទោសប៉ុណ្ណាយីប៉ែកកាចានេះសាតែខ្ញុំចង់បានប្រពន្ធក្មេងវិញតែខ្ញុំធ្វើបែបនេះងប់ទៅយីកាចាអត្តពេកកាចាងប់អីស្រឡះចប់យើងនឹងបានប្តីអ្នកមានហើយអីស្អីស្អីនោះវីអញនិយាយមកណាអីស្អីស្អីដែលឯងត្រូវត្រាំពូលនឹងណាត្រាំពូលវីមកគេធ្វើចឹងណាខ្ញុំនេះសារតែខ្ញុំចង់មកប្រពន្ធក្មេងចឹងដាក់សាំពោះឲ្យប៉ែកចាស់ឯងងាត់ទៅតែកែសកតៈភូមិចាស់ក្នុងទឹកឯងក៏មានថ្នាំពោះដែរណាប់ពូលមួយ2 3បងប្អូនចង់ដឹងអីគេអត់1 2 3ហ្នឹងគេហៅដល់ចំនួនថ្មីហៅដល់1 2 3ដាក់បងប្អូនណាយមានពីរទៅទៀតមានទៅទៀតហើយនៅទៅទៀតអែមហើយញ៉ាំលេងក៏បានតែបើញ៉ាំជាមួយមីទៀតតែតែឆ្ងាញ់ហត1 2 3ទៀតអីទៀតយ៉ាងនេះអូយក្រៃក្រៃទៅទីក្រៃអូយញ៉ៃទៅសឡប់ហើយចាំយើងហៅឲ្យគាត់ជួយអូខេអូខេច
ជួយផងជួយផងមិត្តភក្តិខ្ញុំស្លាប់ជួយផងអាម៉េចនោះមិញងជួយផងតាមិត្តភក្តិខ្ញុំវាស្លាប់មើលអាម៉េចដាក់ដាក់អង្គុយមើលតាមិត្តភក្តិខ្ញុំប៉ះអត់អុកស៊ីសែនតែជួយផ្លុំចោលបន្តិចមកអឺធ្វើចឹងមិនកើតអូយកើតផ្លុំមកលោកម៉ៅតាស្អាតស្អាតម្លេះស្លាញ់អត់ចាស្លាញ់យ៉ាអកចាខ្ញុំអត់បានញ៉ែទេពួកដឹងឲ្យអស់កលាខ្ញុំយីហើយពួកមីនាងអីនឹងអត់ព្រៃយ៉ាបោះមិនញ៉ែប៉ះអញនេះហើយម៉េចនឹងមិនចេះកចាក់មកតឡាងចំណែកដាក់ខ្ញុំនឹងកើតខ្ញុំខ្លាចមែនគ្នាខ្លាចមកសរសៃសាក់ទេចាមកខ្លាចចូលមកចង់ហ៎អូនអូនងាប់ឲ្យស្លាប់ទៅតោះប្រពន្ធសម្លាញ់ទៅផ្ទះចាកុំមកចង់ញ៉ែប្តីយើងរៃហោមួយ